ឡាកោរំដាប់លុយលៀនហាត់ខុសគេបាទខ្ញុំហាត់ស្គួតស្គួតទេបាទមកអើយជោគជោគជោគមកខាងនេះមកអើមិនទៅមិនទៅអេបូដល់ទៅដល់ទៅទៅទៅឲ្យខ្លាំងខ្លាំងវៃខ្លាំងខ្លាំងឡំជុំអានេះឲ្យទៅវ៉ាទៅទៀតអើអើទៅអើអើអាគាត់ធានរៀនហ្នឹងហើយបាទបងសាំទៅក្បាលពោះនៅដល់ one peg ដែលឃើញ six peg នេះហុកបួងកន្លះហុកបីយីឯងគិតច្បាស់ទៀតហុកបួងកន្លះវៃហុកបីកន្លះធ្វើកន្លះគីឡូធ្វើមួយគីឡូខ្ញុំលើកដាក់លើណាហូបបានឡើងបានដល់ហុកបី7ហ្នឹងមកខ្ញុំជិះនំបងម្នាក់អីវៃក្បាលពោះបងផាន់មិនឃើញទៀតខោមួយថ្ងៃចឹងខោចាស់ហើយយើងកីឡាករគុនខ្មែរខ្មែរកណ្ដាក់គុនខ្មែរហ្នឹងណាគឺខោមួយ20ដុល្លារជាងគាត់មានខោស្លៀកទៅបាទអើយគាត់មិនមានគាត់ខោហើយជាស្លៀកទៅប៉ុនវ៉ៃថ្ងៃ29ណាថ្ងៃ20អូចឹងហើយពួនមេជនត្បត់បាទខោគេគេមិនស្ដាយទេលុយកាក់របស់គេគេមានលុយច្រើនយើងអត់លុយគេស្លៀកយើ